ណាស់ឡើយថ្ងៃនេះគឺបងស្រីហើយសុំឈ្មោះបងទីបងកណាតូចរក្សាតូចឯងតូចរក្សាតូចរក្សាហើយខ្ញុំប្រុសខឿនពងឌីខឿនពងឌីបាទថ្ងៃនេះបងប្រគេនកៅអីហ្មងអី3ទាំងកៅអី3ណាខ្លះចូលបងមីងថងដានៀប1កណា2កណាមីងថងថងថងដានៀបមីងថងដានៀបហើយនឹងតូចរក្សាតូចរក្សាហើយនេះកៅអីមាន5ខាងក្រោមទៀតទាំងអស់នេះ8ហើយ5នេះគឺញោមបាសិកាឈិនសុវណ្ណហើយញោមងានៅវត្តកោចូលរួម2ហើយគាត់មកប្រគេនថ្ងៃមុនហើយហើយនឹងលោកគ្រូយីសិរិទ្ធលោកញោមឈិតសិរឿ2ហើយនឹងញោមឈិនជេ1ទាំងអស់8ចឹងថ្ងៃនេះថ្មបានទទួលជាលើកទី2អញ្ចឹងបងប្រគេនហ្នឹងហើយអរគុណច្រើនសម្រាប់ដាក់វត្តពោវិលខេត្តបាត់ដំបងឲ្យមួយប្រហែលបងមួយ24,000 24,000ទិញកន្លែងណាបងទិញនៅផ្សារបឹងឈូកទិញផ្សារដងបឹងឈូកណាញាតិញោមពុទ្ធបរិស័ទអីគឺបងទៅទិញផ្ទាល់បានកៅអីមួយគឺ24,000ហើយថ្មកៃមុនឲ្យម៉ូតូដប់ទៅសួរវាអត់ទាន់បានតថ្លៃគេលក់25,000គិតជាដុល្លារ6ដុល្លារបងអញ្ចឹងថ្មអរគុណណាហើយសូមញាតិញោមពុទ្ធបរិស័ទត្រេកអរអនុមោទនាទាំងអស់គ្នាឲ្យកៅអីនេះថ្មស្រឡាញ់ពណ៌ហ្នឹងហើយនេះអាស្វិតលេខ1យើងប្រើបានយូរប្រើសម្រាប់ជាលក្ខណៈរួមនៅក្នុងវត្តពោវៀងខេត្តបាត់ដំបងអញ្ចឹងបើសិនជាញាតិញោមចង់ចូលរួមបន្ថែមក៏សូមអញ្ជើញតាមសទ្ធាជ្រះថ្លាណាញាតិញោមបើទិញនៅផ្សារបឹងឈូកខេត្តបាត់ដំបងមានបងអាចថាមានកន្លែងផ្សេងៗទៀតបងហើយបើញោមមិនចង់ចូលរួមទិញអញ្ចឹងទេចូលជាបច្ច័យក៏បានហើយលៃតាមយ៉ាងណាតាមសទ្ធាជ្រះថ្លារបស់ញាតិញោមព្រោះអាភិបត្រូវការកៅអីនេះ200សម្រាប់ប្រើប្រាស់ក្នុងវត្តពោវៀខេត្តបាត់ដំបងអញ្ចឹងអរគុណបងណាបងអញ្ចឹងសូមអនុមោទនាតិចណាបងអភិវាទិនអសិលិសនចាំងវត្តបច្ច័យណោចតារោធម្មាវត្តន្តិអាយុវណ្ណោសុខังពលាំងតែមកទៅមកបនមិញណាបាទសុខសប្បាយបងណាសុខសប្បាយបាទជាទាំងអស់គ្នាជូនបងដល់ញោមបងបាទបងសាធុសាធុបាទសុខសប្បាយបងអីទុកចាស់អត់ដោះតោះតែខ្លាចព្រះអង្គចង់ចាំទៅមើលទីផ្សារហ្នឹងឯងមកឲ្យគាត់ទៅតាមយឺទៅមកមកសុំឲ្យទីបងចាំបានប្រហែលឲ្យគេទេយោឲ្យគេយោមកអើថ្មមើលជំមើលសន្ទុះញាតញោមសិនខ្លាចគាត់ទិញមកខ្លួនឯងអីអញ្ចឹងទៅយើងអត់អីក៏នេះអីកណាមាននាមបាទបងនាមបានយកបាទបងសាធុអើអត់អីយកមកបងចាំមើលបើសិនជាមានញាតិញោមបាទបងឯត្រូវការ200បងសម្រាប់ប្រើប្រាស់ក្នុងវត្តពោវៀលព្រោះត្រូវការម្ដងពិបាកទៅជួលគេអញ្ចឹងណាញាតិញោមទៅជួលគេទៅខ្ចីគេអញ្ចឹងពិបាកមែនតើអញ្ចឹងយើងមានរបស់ខ្លួនឯងប្រើប្រាស់ក្នុងវត្តស្រួលបាទបងអស់ចង់បានប្រមាណនេះហ៎នាមបានបងបាទបងប្រព័ន្ធយើងកំងគេមុនអញ្ចឹងណាកំងគេមុនទៅត្រូវការម៉ាល់ទៅគឺត្រូវការច្រើនគឺដឹកយកមកបាទបងហ្នឹងហើយបងអរគុណច្រើនបងអរគុណច្រើនបងសុខសប្បាយបងសាធុសាធុហើយចម្រើនពរញាតិញោមលាប៉ុណ្ណឹងបងសូមចម្រើនពរលាសុខសប្បាយញោមទាំងអស់គ្នាជាទាំងអស់គ្នាសម្រាប់វិញ